បាទជំរាបសួរនិងសួស្តីបងប្អូនដែលកំពុងតែមើលវីដេអូបាទថ្ងៃនេះគឺខ្ញុំលើកយកនៅប្រព័ន្ធភ្លើងបងប្អូនអរគ្នានៅនិយាយអំពីម៉ាញេតូបងប្អូនដែលធ្លាប់ខ្សោយបាទជីទៅជួនកាលខ្សោយអាហ្នឹងបើសិនជាវាខូចតិចតួចវាខ្សោយភ្លើងគឺវាឲ្យភ្លើងទៅប៊ូស៊ីខ្សោយអញ្ចឹងបងប្អូនអរគ្នាអាចខ្លះអាចនឹងជីទៅរលត់ម្ដងឬក៏ជីមួសុកខ្សោយបាទអានេះគឺតាក់ទងជាមួយនឹងអាហ្នឹងឯងបាទហើយក៏អាចខ្សោយមិនតាក់ទងអាហ្នឹងពាក់ព័ន្ធជាមួយនឹងដំភ្លើងផងដែរបាទតែនេះគឺខ្ញុំលើកយកនៅចំណុចខ្សោយនៅម៉ាញេតូមួយហ្នឹងបាទហើយចំណុចខ្សោយនិងចំណុចខូចបាទបើខូចគឺអត់មានភ្លើងទៅប៊ូស៊ីទេយើងអាចតេសមើលទៅតាមឡើងទៅបងប្អូនអរគ្នាអាចដោះនៅក្បាលប៊ូស៊ីហើយធ្វើការបញ្ឆេះតាមមានភ្លើងមកឬអត់ចឹងណាបាទហ្នឹងហើយបងប្អូនអរគ្នាបាទហើយខ្ញុំនិយាយបង្ហាញគឺចង់បង្ហាញបងប្អូនថាចំណុចដែលយើងដាក់នៅម៉ាញេតូគឺវានៅចំកន្លែងប្រអប់ខ្មៅនេះឯងបាទបងប្អូនអាចរកមើលប្រអប់ខ្មៅនៅលើកង់3បាទចាបងប្អូនអរគ្នាបាទហើយដោះចៅពីក្រំទៅបងប្អូននឹងឃើញប្រអប់ខ្មៅឃើញម៉ាញេតូនៅក្នុងហ្នឹងបាទបងប្អូនអរគ្នាហើយអត់មានប្រប៉ាក់ទេបងប្អូននេះគ្រាន់តែសៀតចូលហើយវាមានយើងយកចង់ទូរទស្សន៍វិឆ្កឹះយកដោយខ្សែភ្លើងវាចេញទៅវាមាន3ដួយទេហ្នឹងហើយបងប្អូនអរគ្នាបងប្អូនអរគ្នាអាចតាមដាននិងមើលកង់3បងប្អូនអរគ្នាតើវាអាចមានអាការៈបែបនេះដែរឬអត់បាទបើសិនជាម៉ាញេតូខ្សោយបងប្អូនអរគ្នាតែដឹងថាយើងជិះទៅយើងរត់ចង់រលត់ម្ដងបាទយើងជួនកាលយើងជិះទៅពងមូលខ្លាំងសុកទៅស្អីខ្សោយស្បឺតមកអញ្ចឹងទៅបាទហ្នឹងក៏វាអាចម៉ាញេតូផងដែរបាទនិយាយរួមវាមិនទៅម៉ាញេតូទាំងអស់ទេជួនកាលវាអាចកង់3របស់យើងអត់ចិត្តខ្ចល់ចាប់អីហ្នឹងទៅក៏វាអាចខ្សោយដែរតែអាហ្នឹងវាមានអាការៈផ្សេងដូចជាសើមចុងស៊ីម៉ាំងសើមអីហ្នឹងទៅអាហ្នឹងវាមានអាការៈផ្សេងទេតែបើយើងមើលទៅថាកង់3របស់យើងអត់មានបញ្ហាអស់ហ្នឹងទេបាទម៉ាស៊ីននៅល្អអត់ស៊ីប្រេងទេគឺយើងអាចខ្សោយមកពីម៉ាញេតូហ្នឹងឯងបាទហើយម៉ាញេតូគឺទូនាទីរបស់វាគឺឲ្យភ្លើងមកបូប៊ីននេះបូប៊ីនហើយវាបញ្ជាភ្លើងមកប៊ូស៊ីហ្នឹងហើយបងប្អូនគ្នាតាមដានតាមនឹងទៅបាទវាជាភ្លើងប៊ូស៊ីហើយបើសិនជាភ្លើងនៅប៊ូស៊ីអត់មានហើយគឺវាអត់មានអីដុតចំហេះគេទេបាទហើយមួយទៀតជួនកាលវាអាចប៊ូស៊ីរបស់យើងខូចផងដែរបាទបងប្អូនគ្នាតាមដានតាមនឹងទៅបាទហ្នឹងហើយបងប្អូនគ្នាដែលមើលវីដេអូខ្ញុំមានបងប្អូនខ្លះក៏គាត់ចេះតាមនឹងដែរបាទហើយខ្ញុំមិនមែនជាជាងជួសជុលទេបងប្អូនគ្នាគ្រាន់តែជាអ្នកប្រើប្រាស់នៅកង3ដូចបងប្អូនអរគ្នាអ្នករត់កង3ដូចគ្នាបាទអញ្ចឹងគឺខ្ញុំមានចំណុចខ្លះដែលខ្ញុំអាចធ្វើបានបាទខ្ញុំបង្ហាញបងប្អូនអរគ្នាបាទប៉ុន្តែបើនិយាយទៅចំណុចខ្ញុំចេះពីលើកង3នេះច្រើនគួរសមដែរបាទមិនមែនតិចទេណាខ្ញុំអាចដោះឬខ្លួនឯងធ្វើខ្លួនឯងបានសឹងតែ 90% បាទខ្ញុំប្រើកង3នៅតែចាស់ដដែលខ្ញុំអត់ដាល់ដោថ្មីទេតាំងពី2019មករហូតដល់វាយូរឆ្នាំដែរហើយបាទនេះបងប្អូនអរគ្នាយើងដោះប្រអប់ខ្មៅទៅបងប្អូនឃើញនេះគេហៅថាម៉ាញេតូនឹងឯងបាទវាមានដូចខ្សែភ្លើង3សម្រាប់ដោតហ្នឹងហើយបងប្អូនទាំងអស់គ្នាដែលបានទស្សនាកុំភ្លេចជួយចុចនៅ Subscribe Channel ទាំងអស់គ្នាផងបាទដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តបាទហើយមានចំណុចមួយទៀតដែលបងប្អូនទាំងអស់គ្នានេះគឺយោតនៅខាងក្រោយបងប្អូនទាំងអស់គ្នាយោតគឺនៅខាងក្រោយផ្ទាំងមួយហ្នឹងបងប្អូនទាំងអស់គ្នាអាចវត្ថុខ្ចៅហ្នឹងទៅជួយតែហ្នឹងទៅអាចដោះយកផ្ទាំងហ្នឹងមកអានបងប្អូនឃើញយោតនៅខាងក្រោយហើយបាទហើយអាការៈយោតបងប្អូនទាំងអស់គ្នាគឺបើសិនជាអគុយយើងជិះទៅអស់ភ្លើងមកជិះសុកសុកអស់ភ្លើងយើងច្បាប់បដោតទៅលើយោតយើងបដោតទៅលើអគុយសិនតាអគុយបើយើងខូចឬអត់បាទអគុយបើយើងខូចមិនតាន់ខូចទេអគុយបើយើងនៅល្អអញ្ចឹងគឺបញ្ហាគឺយោតហើយយោតអត់សាក់ចូលបាទយោតអត់សាក់ចូលអត់សាក់ចូលទៅអគុយរបស់យើងហើយក៏អាចពាក់ព័ន្ធជាមួយដំភ្លើងដែរព្រោះដំភ្លើងទូនាទីរបស់ដំភ្លើងគឺបញ្ជាមកទាំងអស់បាទបញ្ជាមកទាំងអស់ដំភ្លើងជាអ្នកបញ្ជាមុនដំបូងគេបញ្ជាមកប្រព័ន្ធយោតប្រព័ន្ធម៉ាញេតូនឹងឯងបាទដំភ្លើងគឺអ្នកបញ្ជាមកមុនគេបាទអញ្ចឹងបើសិនជាដំភ្លើងយកមានបញ្ហាទេហើយអត់សាក់ចោលអគុយគឺ 99% ហើយគឺយោតបងប្អូនអរគ្នាបាទអាការៈវាអត់មានអីប្របាកទេបងប្អូនអរគ្នាគ្រាន់តែជីទៅកង់3របស់យើងលោសញ្ញាអគុយតែប៉ុណ្ណឹងបើសិនជាវាមិនខូចដំភ្លើងវាអាចខូចមកវាយោតទេជីហ្នឹងទៅលោតសញ្ញាក្បាលអគុយតែប៉ុណ្្នឹងឯងគឺមានន័យថាវាអស់ភ្លើងអគុយហើយយើងបលត់ទៅគឺយើងដេលែងឆេះហើយបាទហើយមួយទៀតបាទបងប្អូនចង់ដឹងថាយោតខូចឬក៏អគុយខូចមានវិធីសាស្ត្រមួយបងប្អូនអរគ្នាពេលដែលបងប្អូនអរគ្នាយើងបញ្ឆេះ
យើងមិនឆេះឆេះហើយយើងមួលវាក្រងទីឲ្យស្មើហើយកុំឲ្យរត់យើងដោះក្បាលអគុយបោកយើងដោះក្បាលអគុយបោកបើសិនជាយល់អត់ខូចគឺកង3ហ្នឹងអត់អលត់ទេតែបើយល់ខូចគឺកង3ហ្នឹងគឺរលត់ឯងខ្លួនឯងម្ដងហើយគឺវាអត់មានភ្លើងបញ្ជាទៀតណាកង3ហ្នឹងគឺវារលត់ហើយបើសិនជាយល់នឹងអត់ខូចទេគឺកង3ហ្នឹងអត់រលត់ទេអាហ្នឹងបើសិនជាយើងសន្និដ្ឋានថាយល់ខូចឬអត់បាទហើយនេះគឺចំណុចនេះគឺបងប្អូនអរគ្នាចង់ដោះប៊ូស៊ីមើលបាទហើយយើងដោះមកយើងចង់ដឹងថាម៉ាញ់តោរបស់យើងឲ្យភ្លើងអត់យើងដោះថាដោយជាប់ជាមួយខ្សៀហ្នឹងយើងផ្ដិតវាជាមួយនឹងតួកង3របស់យើងបើមានបែកផ្កាភ្លើងគឺនឹងមានន័យថាម៉ាញ់តោរបស់យើងគឺអត់ខូចទេបាទបើសិនជាវាអត់បែកផ្កាភ្លើងគឺវាអាចហើយអាចថាដេទៅអត់បែកផ្កាភ្លើងទេគឺអាចម៉ាញ់តោរបស់យើងគឺខូចហើយបងប្អូនអរគ្នាបាទបងប្អូនអរគ្នាដែលសិក្សាតាមវិធីរបស់ខ្ញុំខ្ញុំជឿជាក់ថាបងប្អូនអរគ្នាខ្លះក៏គាត់នឹងអាចដោះស្រាយបញ្ហាពេលដែលគាត់មានបញ្ហាខូចតាមផ្លូវអីគាត់អាចដឹងខ្លះបាទហើយគាត់អាចដឹងមុនថាកង3របស់យើងខូចកន្លែងណាយើងអាចទៅជាងបានទាន់ពេលវេលាហ្នឹងហើយបងប្អូនអរគ្នាដែលបានទស្សនាគឺសង្ឃឹមថានឹងចូលចិត្តវីដេអូរបស់ខ្ញុំបាទបាទហើយវីដេអូរបស់ខ្ញុំគឺបង្កើនចំណេះដឹងដល់បងប្អូនដែលគាត់សិក្សាប្រើប្រាស់កង3ដូចខ្ញុំបាទប្រើប្រាស់កង3ដូចខ្ញុំរកស៊ីកង3ដូចខ្ញុំអញ្ចឹងគឺយើងដឹងខ្លះខ្លះដើម្បីយើងកុំឲ្យមានបញ្ហាតាមផ្លូវបាទបើជួបបញ្ហាតាមផ្លូវគឺយើងដឹងខ្លះខ្លះទៅយើងអាចដោះស្រាយពេលវេលាទាន់ជាពិសេសបងប្អូនដែលគាត់រត់យប់តែម្ដងបាទគឺដូចជាខ្ញុំអញ្ចឹងដែរបាទគឺខ្ញុំធ្វើការរត់កង3ជប់អញ្ចឹងទៅគឺខ្ញុំតែមានបញ្ហាអញ្ចឹងទៅខ្ញុំអាចត្រូវតែចេះខ្លួនឯងអញ្ចឹងបាទហ្នឹងហើយអរគុណបងប្អូនដែលបានទស្សនាវីដេអូខ្ញុំបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ